ជំរាបសួរអូនជំរាបសួរអូនជំរាបសួរទស្សនិកជនទាំងអស់គ្នាចាអបអរសាទរផងដែរចំពោះការទទួលបាននៅស្លាកលេខសម្គាល់ខ្លួនភ្លាមៗតែម្ដងបន្ទាប់ពីធ្វើការសម្ភាសជាមួយនឹងគណៈកម្មការរបស់យើងជាដំបូងចង់ឲ្យណែនាំឈ្មោះទស្សនិកជនសិនណានាងខ្ញុំសមរងគិរិស័យ27ឆ្នាំមកពីរាជធានីភ្នំពេញនាងខ្ញុំទើបតែមកដល់ប្រជាជនកម្ពុជាយើងពីថ្ងៃពុទ្ធរយៈពេល 2-3 ថ្ងៃមុនហ្នឹងចា៎និយាយទៅគឺយើងទៅតែមកដល់បានតោះមួយសប្តាហ៍ផងណោះ3ថ្ងៃគត់មកបងចា៎ហើយក៏សម្រាប់ចាក់ដាក់ពាក្យចូលរួមប្រកួតតែម្ដងចា៎ចំពោះការដំណឹងនៃការដាក់ពាក្យចូលរួមប្រកួតនេះតើដឹងពីខាងបងប្អូនសាច់ញាតិឬក៏មានបំណងថាខ្ញុំមកដល់ទឹកដីប្រទេសកម្ពុជាភ្លាមខ្ញុំនឹងដាក់ពាក្យចូលរួមភ្លាមឬយ៉ាងណាជាការពិតទៅនឹងខ្ញុំស្រឡាញ់អាជីពនេះយូរហើយហើយជាពិសេស Miss Universe Cambodia ពិតជាpowerful platform សម្រាប់ប្រជាជនខ្មែរយើងជាពិសេសស្ត្រីខ្មែរយើងដែលមានសមត្ថភាពដើម្បីបញ្ចេញហើយមិនត្រឹមតែបញ្ចេញសមត្ថភាពគឺអាចជួយនៅវិបត្តិក្នុងសង្គមដូចជាសិទ្ធិនារីក្មេងកំព្រាជួយបំរិចបំរឹងនៅការសិក្សាហើយគោលបំណងរបស់នាងខ្ញុំគឺ advocacy នាងខ្ញុំចង់ធ្វើគឺimprove the education which is focused on the quality education for unprivileged children people នាងខ្ញុំឃើញថារដ្ឋាភិបាលគាត់បានអភិវឌ្ឍប្រទេសយើងឲ្យមានការរីកចម្រើនបានសាលាគ្រប់ទីកន្លែងគ្រប់ខេត្តក្រុងតែនៅពេលនេះគឺនេះខ្ញុំចង់ឲ្យទាំងសិស្សទាំងគ្រូយើងសហការគ្នារួមដៃគ្នាដើម្បីឲ្យ education យើងកាន់តែមានគុណភាពកាន់ឡើងចា៎ល្អមែនតើហើយចំពោះចំណាប់អារម្មណ៍នៃការទទួលបាននៅស្លាកលេខនេះរំភើបខ្លាំងណាស់ទេនៅពេលដែលខាងគណៈកម្មការហៅឲ្យទទួលនៅស្លាកលេខភ្លាមៗបែបនេះចែរំភើបខ្លាំងព្រោះជាក្តីបំណងមួយហើយនេះខ្ញុំបានប៉ងទុកដូចនេះខ្ញុំ mention ពីមុនអញ្ចឹងគឺរយៈពេល2ឆ្នាំប៉ុន្តែដោយសារតែបញ្ហា COVID ចាំវីសាយូរពេកតែពេលនេះនេះខ្ញុំបានសម្រេចនៅ step មួយនៅជំហានទី1ហើយចែអរគុណច្រើនតែវគ្គបន្ទាប់ទៀតណាជាប់ជាបន្តបន្តទៀតអរគុណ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 ចុងក្រោយនេះមានពាក្យបច្ចុប្បន្នប្រាប់ផ្ញើតារាទូរទស្សនិកជនណាផ្លេចសួរចុងក្រោយចែនេះខ្ញុំមានតែមានអ្វីច្រើនទេគ្រាន់តែចង់ប្រាំផ្ញើឲ្យបងប្អូនទាំងអស់គ្នាកុំភ្លេចការពារនៅ COVID ព្រោះវាពិតជាមានសារៈសំខាន់សម្រាប់អាយុជីវិតយើងសម្រាប់សុខភាពយើងក៏ដូចជាពេលវេលាយើងព្រោះវាបើសិនជាយើងមានការខុសឆ្គងណាមួយការជំងឺ COVID គឺថាវាចំណាយពេលវេលានឹងអត្ថប្រយោជន៍ច្រើនមែនតែនហើយចំណុចទី2គឺនេះខ្ញុំពិតជាថ្មីនេះគឺជាលើកទី1នេះខ្ញុំដែលប្រឡងប្រព័ន្ធកញ្ញាកម្ពុជាហើយនេះខ្ញុំត្រូវការភាពគាំទ្រពីបងប្អូនទាំងអស់គ្នាអរគុណច្រើនសុខសប្បាយចា៎អូខេអរគុណអូនអរគុណអូខេអាចសម្រាប់បានណាជូនពរ